បាល់ទាំងថ្ងៃរថយន្តសំគ្រោះប៉ះជាមួយនឹងរថភ្លើងដឹកអ្នកដំណើរខ្ទាតចូលផ្ទះប្រជាពលរដ្ឋនៅខេត្តប្រាសេះអនុបងប្អូនជាទីគោរពរាប់អានករណីរថយន្តសំគ្រោះបន្តានរបស់គិលានដ្ឋានគឺបានបុកគ្នាជាមួយនឹងរថភ្លើងដែលបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងនៅក្នុងពេលថ្មីថ្មីនេះមួយរយៈចុងក្រោយมันដឹងថាយ៉ាងម៉េច រថភ្លើងតែងតែបុកគ្នាជាមួយនឹងរថយន្តនិងមិនត្រឹមតែប៉ុណ្ណោះការបុកគ្នានេះខ្លះនឹងក៏បង្កឡើងដោយសារតែរថភ្លើងខ្លះនឹងក៏បង្កឡើងដោយសារតែរថយន្តនិងក៏ហោះទាំងសងខាងតែម្ដងរហូតមកទល់នឹងពេលបច្ចុប្បន្ននេះការបុកញឹកញាប់ពេកកាន់តែពិបាក ចំពោះបងប្អូនប្រជាពលរដ្ឋជាពិសេសធ្វើឲ្យខូចខាតទ្រព្យសម្បត្តិទាំងសងខាងអ្វីដែលខូចខាតធំបំផុតគឺទ្រព្យសម្បត្តិរបស់ប្រជាពលរដ្ឋដែលនៅក្បែរផ្លូវរត់ភ្លើងនិងនៅកន្លែងដែលមានករណីជួបឧប្បត្តិហេតុគ្រោះថ្នាក់ចរាចរណ៍នេះតែម្ដងករណីនេះផងដែរ គឺបានធ្វើឲ្យខូចខាតយ៉ាងដំណំនៅរថយន្តសង្គ្រោះបន្ទាន់មួយគ្រឿងដែលបាក់ឆ្លងផ្លូវរត់ភ្លើងដែលត្រូវបានបុកគ្នាជាមួយនឹងរថភ្លើងទាំងកម្រោលដែលបង្កឲ្យមានការផ្ទុះផាល់យ៉ាងខ្លាំងនៅលើបណ្ដាញតំណាក់តំណឹងសង្គមរហូតដល់ថ្នាក់មានការលើកឡើងបែបនេះថាដោយចំណុចកម្ពស់ប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe នឹង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀត moderja ចុងក្រោយនេះកំពុងតែផ្ទុះនៅការចាប់អារម្មណ៍យ៉ាងខ្លាំងពីព្រោះថារថភ្លើងនិងក៏ដូចជារថយន្តតែងតែមានករណីអបារវហេតបុកគ្នាជាបន្តបន្ទាប់ដែលធ្វើឲ្យមានពេលខ្លះគឺរងគ្រោះយ៉ាងតងងន់យ៉ាងណាក៏រ ਾਇ រហូតមកទົນនឹងប្រជ ពេលបច្ចុប្បន្នករណីបុកគ្នាជាមួយនឹងរថយន្តសង្គ្រោះបន្ទាន់នេះបណ្ដាលឲ្យរថយន្តខូចខាតយ៉ាងដំណំនឹងខ្ទេចចូលផ្ទះរបស់ប្រជាពលរដ្ឋដែលនៅក្បែរខាងនោះរហូតដល់ធ្នាក់ ប្រជាពលរដ្ឋរត់ចែកជើងគ្នាខខាតប្រាប់សម្បត្តិរបស់ប្រជាពលរដ្ឋដែលនៅក្បែរខាងមិនស្ទើរនោះទេរហូតដល់ថ្នាក់ធ្វើឲ្យមានករណីរងគ្រោះយ៉ាងខ្លាំងផងដែររហូតមកទុននឹងពេលបច្ចុប្បន្ននេះបាយងទៅតាមការបញ្ជាក់ករណីគ្រោះថ្នាក់ចរាចរណ៍រវាងរថភ្លើងនិងរថយន្តតែងតែកើតមានឡើងជាបន្តបន្ទាប់នឹងហាក់បីដូចជាមិនថមថយនោះទេនៅវេលាម៉ោងជិត1រសៀលថ្ងៃទី1ខែ គំផែឆ្នាំ2023នេះមានករណីរថយន្តមួយគ្រឿងបានបុកជាមួយនឹងរថភ្លើងនិងជាមួយនឹងរថភ្លើងដឹកអ្នកដំណើរបង្កទៅជាការព្យាបាលដល់ប្រជាពលរដ្ឋនៅមកដំរំដួលជើងភ្នំនិងតំណពលរដ្ឋនឹងមិនត្រឹមតែបំណតេតិនជាមួយនឹងករណីខាងលើតាមរយៈប្រពភបាធមពីប្រជាពលរដ្ឋបានឲ្យដឹងថា រជនសង្គ្រាមមួយគ្រឿងបាក់ឆ្លងផ្លូវរត់ភ្លើងដោយសារតែបាំងមើលមិនឃើញហើយរត់ភ្លើងគឺមកដល់ផ្លូវរត់ភ្លើងឆ្លងកាត់ក៏បុកប៉ះគ្នាតែម្ដងនៅម្ដុំជើងភ្នំរំដួលជើងភ្នំទំនប់រលកនៅក្នុងសង្កាត់លេខ1ក្រុងព្រះសានុនៅខេត្តព្រះសានុចំពោះហេតុការណ៍កັ້ງលើនេះបាយងទៅតាមប្រភពឲ្យដឹងថាគឺមានមនុស្សប្រមាណជា2នាក់បានរងរបួស នៅក្នុងហេតុការណ៍នេះផងដែរព្រមទាំងមានបះពាល់ដល់លំនៅឋានរបស់ប្រជាពលរដ្ឋនៅក្បែរផ្លូវរថភ្លើងនោះថែមទៀតផងគណៈដែលពេលដែលកើតហេតុអ្នករោបស់គឺត្រូវបានបញ្ជូនយកទៅសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យ8ហើយសមាជិកក៏បានជោះជួយអន្តរាគមនិងបន្តដោះស្រាយទៅតាមនីតិវិធីផងដែរដូចជាពលរដ្ឋនេះមានបញ្ញងដើម្បីទទួលបាននូវពលរដ្ឋខ្មែរទាំងអស់បន្ថែមទៀតសូម Subscribe នឹង Like